មានឹកឃើញថាគួរនឹងយកទៅជម្រាបអស់លោកខាងយុទ្ធជនដែលបានជ្រាបដែរថាយើងច្បាំងយើងធ្វើសង្គ្រាមសប្តាហ៍ហ្នឹងយើងទៅរំលោភទឹកដីគេឬអ្វីយើងទៅច្បាំងដណ្ដើមទឹកដណ្ដើមដីគេឬអ្វីថាទេយើងដឹងច្បាស់លោកគ្នាតែយើងមិនទៅរំលោភទឹកដីគេទេគឺយើងច្បាំងការពារដូច្នេះបើយើងច្បាំងការពារចេតនាការពារចេតនាការពារអីការពារទឹកដីការពារម៉ែឪការពារបងប្អូនការពារសាសនាការពារអ្វីទាំងអស់ដែលជារបស់ខ្មែរបើយើងមានចេតនាការពារដូច្នេះអញណាសម្រាប់ក៏អត់បាបដែរវាមានរឿងអីបាបពីព្រោះយើងការពាររបស់បងយើងតែយើងនឹកបញ្ចូលថាបាបដែរបាបសម្រាប់សត្វបាបអានេះចេតនាការពារវាមានបាបមកពីតណាវាមានតែពីបាបប៉ុនបើយើងនិយាយថាមកពីបាបណាដែលបាបសម្រាប់យើងទៅបាបអូចុះព្រះសម្ដែងអំពីប្រយោជន៍4យ៉ាងនោះដូចជាអដ្ឋានសម្បទាឲ្យខំប្រឹងរកអារក្សសម្បទាឲ្យខំរក្សាបរិយានមិត្តតាឲ្យស្វែងរកបរិយានមិត្តឲ្យបានគ្នាច្រើនសម្រាប់ជីវិតាឲ្យចែកចាយទ្រព្យសម្បត្តិឲ្យសមរម្យនិងកម្លាំងនិងទ្រព្យសម្បត្តិដែលយើងរកបានកុំនិយាយអំពីការអដ្ឋានសម្បទានិងបរិយានមិត្តតានិងសម្រាប់ជីវិតាយើងនិយាយអំពីអារក្ខាហើយរឿងនេះដូនតារបស់ផងយើងគាត់រកទឹកដីនេះមកឲ្យយើងហើយគាត់ទុកមកដល់យើងថ្ងៃនេះគាត់ឲ្យជាគេមកដាក់មកឲ្យយើងគ្រប់គ្នាឲ្យយើងរក្សាធ្វើស្រែធ្វើចំការរកទីឲ្យកាត់ប្រាប់សម្បត្តិទៅឲ្យឲ្យរក្សាបើពុទ្ធថាឲ្យរក្សាអារក្ខាថាឲ្យរក្សាចុះរក្សាមិនឲ្យលោកពិចារណាមើលបើកាលណាគេមកយកឲ្យគេទៅអញ្ចឹងហីតែយ៉ាងម៉េចរក្សាឲ្យយើងមានចិត្តទៅផ្ទះមួយនៅនៅតាមហ្នឹងគេថាហេឯងកុំនៅឯងទៅទេទីដីទៅទៅផ្ទះឯងនៅអញ្ចឹងគាត់ថារក្សាហីហើយយ៉ាងម៉េចគឺថាផ្ទះយើងយើងមានកម្មសិទ្ធិដីទឹកយើងយើងមានកម្មសិទ្ធិនឹងរក្សាអ្នកណាមកគាល់មកដណ្ដើមទឹកដីយើងមិនបានយើងការពារយើងមានតែចេតនាការពារចោលឡើងមកលើផ្ទះយើងឡើងឡើងមកដល់ក្នុងផ្ទះយើងទៅហើយឲ្យយើងថាថាអើមកអញទាំងអស់មកឯងចេញទៅទៅឯងនៅផ្ទះឯងវិញឲ្យយើងគួរតែចង់ទៅអញ្ចឹងឯងនឹងការពារព្រះថាឲ្យឲ្យការពារឲ្យរក្សាអារក្ខាឲ្យរក្សាតែរក្សាហ្នឹងមិនថាមិនកុំឲ្យតែយកបានហ្នឹងធ្វើម៉េចឯងធ្វើម៉េចធ្វើម៉េចក៏ដោយឲ្យតែរក្សារបស់យើងឲ្យនៅគង់ចឹងទៅចេតនាយើងរក្សាមិនចេតនាយើងទៅលួចទៅប្លន់អីគេណាដូច្នេះអាត្មាចូលថាអត់មានតែកលបណ្ណាបាបទេយើងអ្នកកាន់ពុទ្ធសាសនាសូមឲ្យពិចារណាមើលឲ្យល្អន់កុំស្អីឡើងបាបអីឡើងបាបនោះបើបាបតែទីបន្លែបកាតគួនទៅឆែកនោះបាបរាល់ថ្ងៃហ្នឹងដើរបត់ទៅសុំទៅឲ្យវត្តជាប់តាក់ងាប់កណ្ដោបាបអស់ហើយហើយទៅបណ្ណាបាបនឹងចាំបាច់ទៅសុំអីទៅបណ្ណាអញ្ចឹងទៅតដង្ហើមគ្រប់គ្នារាល់ថ្ងៃហ្នឹងហ្នឹងសត្វមីក្រូបវាមិនចូលច្រមុះវាងាប់អស់ហើយយើងគិតទៅជ្រុលសូមឲ្យពិចារណាមើលចុះហេតុនេះយុទ្ធជនរបស់ផងយើងណែទៅស្លាប់ក្នុងសមរភូមិទឹកតបានអត់ទាំងអស់បានកុសលតការខាងសួរទាំងអស់គ្នាពីព្រោះយើងមើលទៅឃើញថាការពារឲ្យឲ្យសុខគេឲ្យគេបានសុខឲ្យបងឲ្យអូនឲ្យម៉ែឲ្យឪឲ្យញាតិឲ្យសន្តានឲ្យទុកទឹកដីហ្នឹងឲ្យថិតថេរជាការបានតែសុខតវែងទៅគឺចិត្តជាកុសលមិនចិត្តជាអកុសលទេអាត្មាយកយកសេចក្តីមកបណ្ដេញគ្រាន់តែជម្រាបអស់លោកសប្បុរសទាំងអស់ឲ្យបាន